សូម្បីនោមស្បាក៏សម្រាប់ការវល់ត្រឡប់មកវិញយេសអត់នេះគឺយើងនឹងមកនិយាយពីប្រធានប័ត្រ1ដែលទាក់ទងជាមួយនឹងរឿងផាក់ជីជាមួយនឹង Free Fire តាមបទនានាអ្នកនរនេះយើងមកនឹងថាពីកំប្លងមកមកហ្នឹងគឺរឿង Player ផាក់ជីហើយរឿង Player Free Fire អត់ស្អាតយើត្រូវគ្នាហ្មងនេះយេអឺហ្នឹងសម្រាប់គេសម្រាប់ញោមឲ្យញោមហ្វាញ់ញោមទៅខាងណាក៏បានដែរហ្វាញ់ញោមដាក់តែគិតអីហែ ខ្ញុំខ្ញុំសម្គាល់ទៅលើមនុស្សច្រើនជាងអឺបាទយកបាល់របស់ខ្ញុំតាមពិតហ្គេមនេះគ្រាន់ជារបស់សម្រាប់ឆ្នាំយើងកំសាន្តយើងមិនមែនលេងវាដើម្បីឆ្លោះនៀកឲ្យគាត់មិនមែនដើម្បីកាំងជើងហ្នឹងណាហ្គេមណាល្អជាងហ្គេមណាល្អជាងដែរអឺដូចខ្ញុំពេលនេះខ្ញុំមកអញ្ចឹងខ្ញុំមកគឺខ្ញុំមកដើម្បីអឺចៃចៃពោលមិនជូនអ្នកនរអ្នកនរនេះរបស់ខ្ញុំខ្ញុំបានដឹងហើយខ្ញុំស្គាល់ពីខ្ញុំអីថាមានពោលមានអីដែលខ្ញុំត្រូវអាប់ដេតឲ្យតអន់ជាមួយនឹង gaming community ហ្នឹងគឺខ្ញុំតែងតែចៃចៃ អាយបងខ្ញុំនិយាយគឺមុនខ្ញុំចាប់ដប់ខ្ញុំឆាយជួយដល់នរណាខ្ញុំតាំងតើធ្វើការរីស៊ឺ ච් មកច្បាស់លាស់មែនខ្ញុំមានមាត់ចេះໃຫຍ່ហើយໃຫຍ່អញ្ចឹងណាយ៉ាអញ្ចឹងនៅពេលដែលពពអត់មានមាននេះចេញតើខ្ញុំជឿថាមាន Play off Free Fire ជាជត្រគាត់នឹងធ្វើការអនចិត្តយ៉ាតែអានោះលើការសម្រេចចិត្តរបស់ពួកគាត់តែពួកគាត់នឹងຈັດបែបណាចំពោះតែកតខ្ញុំមិនដឹងពពមានមួយហ្នឹងពួកគាត់នឹងធ្វើបែបណាសំមួយបាទកុំឆ្លោះនេះបាទកុំបំពុលបាទខ្ញុំមិនចេះអ្នកបំពុលអ្នកនរនេះកុំបំពុលលួនឯងយ៉ ខ uh, yeah, ្ញ yeah. yeah. ុ one one. ំស yeah. ្ដាប់ព័ត៌មានហើយយើងយកទៅគិតទាំងអស់គ្នាយើងជแนะលេងហ្គេមមានអលីមកជីទៅแนะលេង Free Fire ក៏លេង Free Fire ទៅតែគ្រាន់តែពីច្រើនគ្រឿងជំនួនម៉េចម៉េចទៅលេង Free Fire ច្រើនគាត់យ៉ាងអសកម្មទូរស័ព្ទនេះខ្ញុំសង្ឃឹមថាມັນប៉ះមកលឺខ្ញុំទេបើមិនមានសិលទូរស័ព្ទណាមិនជេរខ្ញុំទេយកខ្ញុំគ្រាន់តែធ្វើការចែកចែកវ៉មទៀតខ្ញុំមិនចូលចិត្តញញៃច្រើនទេបើមិននិយាយហ្នឹងມັນត្រូវមកខ្ញុំມັນពេញចិត្តជាមួយខ្ញុំបែនចោចប់ yeah រឺមកក៏អាចអោសវីដេអូខ្ញុំចោលបានប្រចប់តែម្ដងតើយើងចូលបរិធានបတ်យើងវិញតើតอมជាមួយនឹងរឿង PUBG គាត់បានសម្រេចចិត្តធ្វើការបង្ដឹងជាមួយនឹង Apple ជាមួយនឹង Google ដែលដាក់ Free Fire ចូលនៅក្នុង Play Store និង App Store ពីដើមឡើយ Krafton ដែលគាត់ជា owner របស់ PUBG ផ្ទាល់ជា on franchise ផាក់ជីបន្តតែបន្ទាប់មកនោះគឺ Tencent គាត់បានពេញសុំទិញសិទ្ធដើម្បីយកប្លត់ជាមួយនឹងផាក់ជី Mobile ប៉ុន្តែ Honor ពី Franchise របស់ game នោះហ្នឹងជា Okay หา Franchise Battleground គឺចេញមកពី Krafton គាត់ណែកាន់មកអញ្ចឹងផាក់ជី Mobile ហ្នឹងគឺជារបរបស់ Tencent ដែលគាត់សុំទិញសិទ្ធពី PUBG ពី Krafton មកដើម្បីយកធ្វើលើទូសាប់ដៃហើយចាប់ថ្ងៃ Krafton ក៏បានចេញ game មួយទៀតលើទូសាប់តែមានឈ្មោះថ្មីផាក់ជី New Step ដែលជារបស់ខ្លួនឯងដែរ

អ uh, ឺបន្តមកដោយសារតែអឺផាក់ជីគាត់មានការកត់សម្គាល់ថាហ្គេមមួយហ្នឹងគាត់បានមានរឿងលួចចម្លងរបស់ខ្លួនចាំមីគ្នាយើងគាត់ដាក់មួយទៀតបងមកជួយបកស្រេចមកតើ Free Fire គាត់ copy អឺផាក់ជីស្រលស្រលណាវាមិនតែជាការងាររបស់ខ្ញុំចាងាររបស់ខ្ញុំគឺតែមួយគត់គឺខ្ញុំផ្សាយបងមានអីខ្ញុំ throw ໃຫយអាកតតជាមួយនឹងរឿងបកស្រេចថាអឺផាក់ជីត្រូវអឺចោលថា Free Fire copying copy នឹងស្រលស្រលណា អញ្ចឹងគឺជាការងាររបស់ក្រាបថុននេះអាចទទួលក្រាបថុនមកនេះក៏បោះផ្សេងដែរចាអញ្ចឹងយល់ខ្ញុំໃຫយណាចាចឹងខ្ញុំໃຫយរឿងតាក់ទងជាមួយនឹងការផ្ដំដាល់វិញអញ្ចឹងក្រាបថុនគាត់ត្រូវឆ្លប់បានធ្វើការស្នើសុំទៅកម្មយ៉ារីណាឲ្យបញ្ឈប់សកម្មភាពតាក់ទងជាមួយនឹងការបផលិតកឬជការអាប់យ៉ាទៅលើហ្គេមនោះជាបន្ទាន់បន្តយ៉ារីណាគាត់ធ្វើមោះឈប់គាត់មើលតែបន្តមកទៀតនៅពេលដែលគាត់ចាប់ដើម បន្តមកទៀតទេគាត់ចារបន្តបន្តធ្វើបន្តធ្វើមកទៀតគាត់ក៏បានដាក់ហ្គេមហ្នឹងចូលមកក្នុងអឺ App Store ជាមួយនឹង Play Store ហើយមិនថាមិនប៉ុណ្ណឹងតាមតែអាប់ដេតទៀតហ្នឹងទៅជាហ្គេមមួយទៀតគឺ Private Homage ទៀតបាទចាំធ្វើឲ្យក្រាប់ phone គាត់ពេញចិត្តគាត់ក៏បានស្នើសុំទៅកាន់អឺ Apple ជាមួយនឹង Google ដែលកាន់ Play Store ជាមួយ App Store ឲ្យបកហ្គេមហ្នឹងចេញមកទទួលហ្គេមហ្នឹងព្រោះតែហ្គេមមួយហ្នឹងអឺវាបានអឺ វិញតាក់តងរបស់ខ្ញុំក៏ពងតមានបញ្ហារឿងបដងគាត់ពគាត់ក៏ឆ្លោះបានពម្រាមដែរហ្នឹងតែ Apple ជាមួយនឹង Google ហ្នឹងគាត់នៅតែបន្តការដាក់ game ហ្នឹងនៅលើ Play Store ជាមួយនឹង App Store ជាចំក្រោយក៏ Krafton គាត់សម្រាប់ចិត្តឈប់ធ្វើការ Star Summon របស់គាត់សម្រាប់ចិត្តដាក់ពាក្យបដងគាត់បដងទី1គាត់បដងទៅ Garena ដែលឲ្យ game ហ្នឹង copy right ក៏បដងទៅកាន់ Apple ជាមួយនឹង Google ដែលសំកំណត់គ្នាជាមួយនឹង Garena នៅក្នុងការដាក់ Free Fire ដែលជា game copy right របស់គាត់ហ្នឹងនៅលើ App Store ជាមួយនឹង Play Store តែអឺប្រម៉ូនេះតែតែហ្គេមហ្នឹងគឺមានមានអានឡាញមកច្បាស់ហើយគេចេញមកថាគាត់អាចលក់របស់របរលក់ពេជ្រលក់អីក្នុងហ្គេម Free Fire នេះគឺប្រម៉ូបានជាង100លានដុល្លារនៅលើ App Store ជាមួយ Play Store តែច່າຍនេះគ្នាច່າຍភាគរយគ្នាចឹងទៅរបស់ធម្មតាដល់ថា App នៅព្រះយើងដាក់នៅលើ Play Store ជាមួយនឹង App Store គឺគេច່າຍភាគរយឯងដោយរបៀប Facebook ចឹងគេមកឃើញទិញស្ទាននៅលើ website Facebook ផ្ទល់ឃើញបានឆាឡែនឆានជាងអាច 결론នៅលើទូរស័ព្ទហ្នឹងគឺអឺគេកាត់%អេផតគេកាត់% Facebook ចឹង style នៅលើទូរស័ព្ទៀងឆ្លៃជាង that's why ចានេះជាចំណុចមួយចឹងក៏ក្រាបថនគាត់សម្លេចធ្វើការប្តឹងប្តឹងទៅកាន់អឺអេផតជាមួយនឹង Google ហើយប្តឹង Google មិនមែនប្តឹងតែមួយរឿងឯងរឿងទី1គឺរឿងដាក់ Free Fire ចូលទៅខាងក្នុងនេះខាងក្នុងអឺ Play Store

អរដែលនៅក្នុងលិខិតដាក់ពាក្យបណ្ដឹងពី Croftton ដែលគាត់បណ្ដឹងទៅ Apple និង Google ហ្នឹងគឺមានចំនួនអ្នកនោះ108ទំព័របាទ108ទំព័រដែលគាត់បាននៅក្នុងហ្នឹងគាត់បានចារតកតនជាមួយនឹងពាក្យផ្សេងៗដែលខ្ញុំអត់អានឲ្យពួកញោមហត់ហើយជាមួយនឹងការភាពធៀបទៅលើហ្គេមដែលមាន copy កន្លែងណាឯកកន្លែងណានេះគឺនៅក្នុងដំណឹងរបស់ដូចនៅនោះចាំបានដោយដូចការដែលគាត់បណ្ដឹងរੂលហ្នឹងអីយ៉ាអញ្ចឹងនេះគឺជាខ្លឹមសារដែលគាត់បាននេះទាំងអស់បងញោមអស់ចាំមើលខ្ញុំនឹងដាក់ link អឺអត្តបទមួយហ្នឹងឲ្យដល់មើលតេតាន់ជាមួយនឹងពាក្យប្រដំរបស់គាត់បានធ្វើមកហ្នឹងច្រើនដែរណោះលេងយល់គាត់លេងឈុតធំហ៎គាត់ញាក់ដល់សប្រាយហ៎108ទំព័រមិនពេកទេនេះអោសឡើងអោសឡើងនេះដៃណោះហ៎ហ្នឹងក៏ដាក់មកហ្នឹងហេតុហើយបើណាស់មកសួរកូពីខ្លိုင်းណាស់នេះមើលគេមានឯកសារគេមកហ្នឹងដុំហ៎នេះជួយមកនរអខេគេចាប់បានចំណុចខុសរបស់ហ្នឹងមកបាទអញ្ចឹង នេះជាអ្វីហ្នឹងណាស់ត្រូវដឹងតើតតទាំងជាមួយនឹងព័ត៌មានមួយហ្នឹងហើយខ្ញុំអត់មានអីនិយាយច្រើនខ្ញុំគ្រាន់តែជួយអ្នកដែលផ្សព្វផ្សាយព័ត៌មានជូនអ្នកទាំងអស់គ្នាអឺយ៉ាសង្ឃឹមថាយើងស្ដាប់តទៅយើងគ្រាន់តែស្វែងយកព័ត៌មានទាំងអស់គ្នាហើយចាក់តទាំងជាមួយនឹងការបង្ដឹងទៀមទារបស់ប្រាក់ថនមកខ្ញុំអត់តដល់អានោះលើការពកាសនេះតាមក្រោយហ៎យកអត់តអាចដឹងទេថាគាត់នឹងចង់បានបែបណាប៉ុន្តែគួរបំណងដែលប្រាក់ថនគាត់ចង់បានគាត់គ្រាន់សង្ឃឹមថាអឺបើតាមខ្ញុំគិតទេ គាត់ចង់ឲ្យលុប gaming.bf store ជាមួយក្នុង play store តាមឲ្យគាត់ចង់បានລະវងមិនអាចនមានការបដងនទាមទារសំណងអាចនមានចាមទៅលើនតែញោមបានអានទេរួចច្រន់ពេកតែយើងយើងនិយាយដល់ញោមខ្ញុំស្ដាប់តក្បាលព័ត៌មាននេះទេហើយខ្ញុំសម្រាយជូនអ្នកទាំងអស់គ្នាក្រែងពេលនអាចទៅចូលក្រុមមើលលួនណៃបានអឺចង់កូបម្ដងទី1គឺតេតតຫມົດនេះឲ្យរឿងហ្នឹងខ្ញុំមើលទៅពាក្យបដងក៏វាងយុលតែមែនវាដំណើរតាមភ្លាមភ្លាមហីគេប្រើការកាត់ស្បៃទៅការអីដូចងយ៉ាងនេះដូច ខ្ញុំគេថារឿងលុបបើហាយនឹងលុបទៅតើអាចនឹងមានសំណងមានអីឬមកចិច្ចវឹកអ្នកនេះមានការបដងដោះនេះរបៀបមួយប៉ុន្តែខ្ញុំលើកចិត្តអ្នកដែលគាត់លេង Free Fire អឺគុំនេះពេកគុំគាត់ច្រើនពេកបើថាលុបខ្ញុំគេថាវាមិនងាយលុបតើយុពិបាកមើលមើលមិនឃើញដែរអញ្ចឹងលោបសិនយចាញ់ក្តីចាញ់អីអាញ់នឹងលុបដែរអញ្ចឹងយ៉ាចឹងយើងតាមមើលតាមនឹងតាមបានទាំងអស់គ្នាបើមានរីអាប់ដេតខ្ញុំនឹងអាប់ដេតជូនអ្នកទាំងអស់គ្នាញោមមានអីច្រើនទីអឺ anyway អរគុណទាំងអស់សម្រាប់ការទ បងសានញ៉ាំពាក្យពាក្យចំហចូលដល់ណាខ្ញុំសូមអស្ចារ្យស្ស្រាយផងហើយដូចខ្ញុំបាននិយាយអញ្ចឹងយើងលេង PUBG ក៏យើងលេងទៅយើងលេង Free Fire ក៏យើងលេងទៅអឺសូមកុំជាយម complaint នេះកុំជាយមអឺផ្សាញ់នេះរមស្លូកនេះខ្ញុំអត់ដឹងថានៅពេលដំណងចាប់ដើមរសំរីមួយដែលអសរុះគឺមួយក៏នេះទាំងអស់គ្នាអឺព្រោះពាក្យពេចន៍ងាដែលវាអសិលធននៅលើ social media គេនាំវាយម្ល៉ៃមកទាំងអស់គ្នាម្នាក់ហ្នឹងគឺអត់ការទេទោះហេតុអីបងជាខ្ញុំហ៊ានថា player play white bitch on គ no, no well, ឺគាត no, uh, uh, ់ជេងនេះច្រើនពោះពេលច្រើនខ្ញុំអស់មកឃើញសិតអ្នកលេង game ហ្នឹងគឺជេងនេះមែនតើតួស្គាល់អីទៅខ្ញុំនិយាយខ្ញុំឃើញខ្ញុំឃើញតួហើយខ្ញុំនិយាយតែនេះរឿងអ្នកគេល្អល្អដូច streamer ដូចអីដូចមកអ្នក streamer តែខ្ញុំបានអឺជប់គាត់និយាយគាត់មានភាពខ្ញុំលេងហើយអ្នកល្អក៏មានដែរគ្រាន់តែពីរយតិចអញ្ចឹងបើបងប្អូនយើងដែលគាត់កំពុងតែលេង game ហ្នឹងបើសិនជាចង់ឲ្យគេនេះចាំបាត់ game គេមិនទៅស្អប់ game ស្អប់អីទេពេលច្រើនពេលច្រើនល្អសារថាจํานวน player ក៏អត់កើត បងយើងកែចំណុចហ្នឹងយើងគួរព្យាយាមនៅពេលដែលយើងលេងហ្គេមណាមួយយើងចង់ឲ្យ community ហ្នឹងមានជីវចង់ឲ្យគេមើលមកគេដឹងថាអូអ្នកលេងហ្គេមនេះល្អល្អចាប់ផ្ដើមចេញពីយើងទាំងអស់គ្នាចឹងណាយើងមានសិល្បៈខ្ពស់ក្នុងខ្លួនចឹងយើងក៏អាចធ្វើយើងលេងហ្គេមហ្នឹងបាន YouTube ដែរបើមិនសិនអ្នកនៅបន្តសកម្មភាពបែបហ្នឹងទៀតហ្គេមហ្នឹងក្រុមអ្នកអស់អាចលេងបាន YouTube ដោះស្រាយគេដឹងថាបើសិនជាຕົកក៏អត់មានបាយដែរមានតែអញ្ចឹងចឹងដែរអានេះក្រុមជាមិនស្អីរបស់ខ្ញុំយល់แน่นอนក្តិតផ្សែងមិន ยังชุบในนวีโอก่อนจดบายบาย